ខ្ញុំសូមគោរពជំរាបសួរសម្ដេចតរមរួមចំទៀវលោកលោកស្រីអ្នកកញ្ញាដែលតាមដានសារព័ត៌មានកម្ពុជាថ្មីសូមស្វាគមន៍ចិត្តថ្មីមកកាន់វេទិកាអ្នកជំនាញប្រចាំសប្ដាហ៍នេះវេទិកាអ្នកជំនាញប្រចាំសប្ដាហ៍នេះរបស់យើងខ្ញុំសូមលើកឡើងពាក់ព័ន្ធនឹងបញ្ហានៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងវិញម្ដងដោយសារតែនៅក្នុងសប្ដាហ៍នេះក៏ដូចជាសប្ដាកន្លងទៅសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងពីការគម្រាមកំហែងថ្មី មកកាន់តំបន់អាស៊ីអាគ្នេយ៍ដោយប្រទេស៥អំណាចមួយចំនួនបានប្រកបបញ្ជូននៅនីវៀចំបាំងនីវៀមុចទឹកមកកាន់តែកៀកនៅតំបន់អាស៊ីអាគ្នេយ៍ចំពោះទៅការសម្បត្តិចិនខ័ណ្ឌត្បូងជាមួយគ្នានេះសម្តេចឯកឧត្តមរដ្ឋមន្ត្រីក្រសួងសែនក៏បានលើកឡើងផងដែរបែបប៉ុនទៅនឹងសម្បត្តិភាពសន្តិសុខថ្មីនៅតំបន់អិនដូប៉ាស៊ីហ្វិកដែលឈ្មោះថាអរខឹស បានបង្កើតឡើងដោយស្រុកអាមេរិកចក្រភពអង់គ្លេសនិងប្រទេសអូស្ត្រាលីសម្ព័ន្ធឧស្សាហកម្មនេះក៏គ្រងនឹងធ្វើផលិតនៅនីវៀមួយទឹកប្រភេទថ្មីដែលដើរដោយធម្មពលនុយក្លេអ៊ែរនឹងគ្រងឲ្យប្រទេសអូស្ត្រាលីប្រព្រឹត្តនៅនីវៀមួយទឹកប្រភេទថ្មីនេះនេះគឺជាអ្វីដែលសម្ដេចតេជោអង្គថាជាកង្វល់ថ្មីមួយទៀតសម្រាប់ប្រទេសអាស៊ានក៏ដូចជាសម្រាប់ប្រទេសកម្ពុជាផងដែរបែបប៉ុណ្្នឹងអាចថានឹងកើតមាននឹងការ ប្រណាំងប្រជែងការរិះរេដារនៃសព្វីវុឌ្ឍនុយក្លេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងនេះនៅថ្ងៃនេះប្រពន្ធរបស់ខ្ញុំនេះខ្ញុំមានខ្ញុំមានវាគ្មិនពិសេសដល់ទៅ2រូបទី1គឺលោកបណ្ឌិតផាតកុសលដែលជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយនិងទំនាក់ទំនងអន្តរជាតិមកពីសកលវិទ្យាល័យញូវយ៉កសហរដ្ឋអាមេរិកនិងទី2គឺលោកបណ្ឌិតអ៊ុនខៀងសាស្ត្រាចារ្យផ្នែកកិច្ចការពិភពលោករបស់សកលវិទ្យាល័យអាមេរិកកາງភ្នំពេញ AUPP សូមជម្រាបជូនលោកបណ្ឌិតទាំងពីរបាទ ស <committee su> ូមសូមអរគុណណាស់ដែលបានអញ្ជើញចូលរួមទៅក្នុងវេទិកាអ្នកជំនាញប្រចាំសប្តាហ៍នេះរបស់ខ្ញុំពាក់ព័ន្ធទៅនឹងបញ្ហានៅក្នុងតំបន់របស់យើងគឺអាស៊ីអាគ្នេយ៍ដែលខ្ញុំបានលើកឡើងសំដេចឯកឧត្តមរដ្ឋមន្ត្រីបានសំដីទៅការព្រួយបារម្ភម្ដងជា២ដងពាក់ព័ន្ធនឹងការកម្រឹងគំហៃថ្មីហើយលោកក៏បានលើកឡើងដែរពាក់ព័ន្ធទៅនឹងសម្ព័ន្ធភាពសន្ធិសក្កត្រីភីគីងអាចហៅហិចឹងដែលមានសរដ្ឋអាមេរិកអង់គ្លេសនិងអូស្ត្រាលីបានបង្កើតឡើងឲ្យបញ្ហាសំខាន់មួយទៀត កត្តាសម្ព onn ភាពអាចត្រូវបង្កើតឲ្យមាននៅនីវីមួយទឹកប្រភេទថ្មីនៅតំបន់អាស៊ីគ្នារបស់យើងនៅតំបន់អាស៊ីត <sh no ែម្ដងគឺដាវលតាមពលនុយក <sh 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 ្លេអាមុននឹង ਸੀਂ ជំរើបកបោនទៅនឹងការប្រគល់ប្រជែងបញ្ហានេះការគម្រងកំហៃនៅតំបន់អាស៊ីគ្នារបស់យើងខ្ញុំសូមឲ្យលោកដិតផាកសល់ជួយបកស្រាយបន្តិចជួយលម្អិតបន្តិចតើតើអ្វីទៅជាសម្ព onn ភាព Orchestra ដែលបង្កើតឡើងដោយសរអាមរិកអង់គ្លេសនិងអូស្ត្រាលីហើយតើសម្ព onn ភាពនេះបង្កើតឡើងក្នុងគោលបំណងបែបណាបាទសូមជម្រាប សូមអរគុណណាស់ដែលអនុញ្ញាតឲ្យខ្ញុំបាទរួមចំណាយនៅក្នុងវេទិកានេះដើម្បីបកស្រាយអំពីប្រតិការដ៏មានសារៈសំខាន់នឹងចក្រឥណ្ឌពលក្នុងសម្ព័ន្ធនឹងដល់កម្ពុជាជាប្រទេសតាក់ទងទៅនឹងសម្ព័ន្ធភាពត្រីភាគីគាត់ថាបានថាតអូកូសនេះបាននិយាយឲ្យគ្លីស្រួលយល់ទៅគឺថាសម្ព័ន្ធភាពនេះមិនមែនជាទៅបកើតឡើងថ្មីស្រឡាងទេតាមពិតទៅ ស he ੰព័ន្ធភាពសន្តិសុខនេះមានតាំងពីយូរណាស់មកហើយជាបន្ទាប់ពីសង្គ្រាមលោកលើកទី2មកសហរដ្ឋអាមេរិកបានបង្កើតជាហេដ្ឋារចនាសម្ព័ន្ធសន្តិសុខមួយដែលយើងអាចព្រៀបថាទៅនឹងកម្មកងកម្មកងនិងដុំកងវាសោកគេថា Hub and Spoke System គឺគឺជាសម្ព័ន្ធភាពរវាងអាមេរិកនិងបណ្ដាប្រទេសមួយចំនួននៅក្នុងអាស៊ីប៉ាស៊ីហ្វិករួមចិនថៃហ្វីលីពីននៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះជាមួយជប៉ុនកូរ៉េអូស្ត្រាលីញូហ្សេឡង់អីជាដានយ៉ាងសម្ព័ន្ធមិត្តសន្តិសុខនេះមិនមែនជារឿងថ្មីទេប៉ុន្តែបែបថ្មីដោយលោកបាន មិនចាំបាញ់នេះនេះគឺថាថ្មីត្រង់ថាមានបន្តថែមទៅលើចម្រស៊ីចម្រើជាងមុនអញ្ចឹងអឺដងយងយល់ខ្ញុំសូមប្រាប់ដល់ខ្ញុំជាអ្នកវិទ្យាសាស្ត្រនយោបាយខ្ញុំសូមប្រាប់អឺខនសេបមួយគឺថាគោលគំនិតមួយដើម្បីឲ្យខចប់ អយុលអំពីសារៈសំខាន់នៃអូកស្ទ៍នេះជាភាសាអង់គ្លេសគេហៅថា security externality បើបកជាភាសាខ្មែរស្រាវជ្រាវមកថាស៊ីចម្រៅនឹងពង្រីកនូវ সম্প ណ្ឌភាពសំណិស្សកដែលមានស្រាប់ដោយបន្ថែមទៅលើផ្នែកសេដ្ឋកិច្ចនិងបច្ចេកវិទ្យាហើយករណីនេះគឺសេដ្ឋកិច្ចវាមានរួចទៅហើយការចរចாង সম্প ណ្ឌភាពរវាងបណ្ដាប្រទេសទាំង3នេះគឺស្មុគស្មាញណាស់ទាំងផ្នែកសេដ្ឋកិច្ច ទាំងផ្នែកអប់រំទាំងផ្នែកវប្បធម៌ជាដែរតែនេះបន្ថែមទៅលើនឹងមួយទៀតគឺបញ្ហាបច្ចេកវិទ្យា nuclear នេះហើយគឺជាចំណុចមួយដ៏ថ្មីហើយសួរថាតើវាប៉ះពាល់ទៅដល់សន្តិសុខក្នុងតំបន់បែបណាគឺប៉ះរំ πον ខ្លាំងប្រពោះនេះគឺជាបើយើងប្រើពាក្យទ្រឹស្ដីថា realism ប្រកាសនិយមទ្រឹស្ដីប្រកាសនិយមនោះ វិញមានមានច្រើនចម្លែកទេគឺសារៈរដ្ឋរបស់ខ្ញុំបង្កកើតនៅសម្ព័ន្ធភាពរបស់គៀនឲ្យបានមុតមងបានខ្លាំងដើម្បីទប់ទល់ជាមួយនឹងប្រទេសចិនព្រោះការកម្រៀលគំហៃទៅដល់សន្តិសុខពិភពโลกចម្ពោះអាមេរិកប្រយោជន៍អាមេរិកគឺបញ្ហាចិននេះពលគោលចម្ងងផុតគឺសម្លៅទៅលើចិនតែម្ដងជាងខ្ញុំសុំឆ្លើយឲ្យខ្លីប៉ុណ្្នឹងស្ិនបាទដូចបែបបញ្ហានឹងដែលលំដិតអ៊ុនខៀងវិញដោយលំដិតផាសបបានលើកឡើងខ្លះប្រដូចខ្ញុំចង់បាន جواب ពីលោកដិតអ៊ុនខៀងតើតើសម្ព័ន្ធភាពនេះ អាចបង្កជាបញ្ហាអ្វីខ្លះនៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងបើទោះជាបីកោដដ៏សំខាន់ជាមួយចិនក៏ដោយប៉ុន្តែតើអាស៊ីគ្នេអាចមានការបង្កបញ្ហាអ្វីខ្លះដែរបាទបាទជាបឋមខ្ញុំសូមគោរពលោកសុគន្ធាដែលបានអញ្ជើញខ្ញុំមកចូលរួមនៅក្នុងវេទិកានេះខ្ញុំចង់បន្ថែមទៅលើអ្វីដែលបណ្ឌិតផាត់កសរបានលើកឡើងអំពីសម្ព័ន្ធភាពយុធាក៏ប៉ុន្តែអ្វីដែលអ្វីដែលគេមិនបានពិភាកឲ្យបានស៊ីជម្រៅនឹងគឺថាសម្ព័ន្ធភាពនឹង គឺវាប្រដៅខ្លាំងទៅលើបញ្ហានៃការស្រាវជ្រាវបច្ចេកវិទ្យាពីព្រោះបច្ចុប្បន្ននេះក្រោយពីប្រទេសចិនមានការរីកចម្រើនផ្នែកសេដ្ឋកិច្ចក្នុងរយៈពេលជាង30ឆ្នាំកន្លងមកនេះប្រទេសចិនបានពង្រឹងការស្រាវជ្រាវទៅលើបច្ចេកវិទ្យាយុធាអញ្ចឹងសហរដ្ឋអាមេរិកមានភាពបារម្ភថាខ្លួននឹងអាចដើរមិនទាន់ប្រទេសចិនក្នុងការស្រាវជ្រាវបច្ចេកវិទ្យាយុធា ដល់អញ្ចឹងគេបង្កើតជាសម្ព័ន្ធភាពនេះឡើងដើម្បីផ្លាស់ប្ដូរចំណេះដឹងផ្នែកបច្ចេកវិទ្យាការស្រាយជឿទៅលើផ្នែកនេះវាមួយទឹកការស្រាយជឿទៅលើផ្នែកកុំព្យូទ័រការស្រាយជឿទៅលើផ្នែក AI ជាពិសេសគឺគ្រឿងយន្តផ្សេងផ្សេងដែលយើងអាចប្រើប្រាស់ក្នុងវិស័យយោធានេះគឺជាចំណុចមួយសំខាន់ដែលសម្ព័ន្ធភាពត្រីភិកានឹងមានគោលបំណង ដើម្បីទទួលបានក្នុងពេលបច្ចុប្បន្នវាពោលថាការផលិតនាវាដឹកជនហោះប្រដាប់ដោយធម្មពុបបាមណូនឹងគឺមានរយៈពេលយូរក៏ប៉ុន្តែការស្រាវជ្រាវផ្នែកបច្ចេកវិទ្យានឹងគឺឥឡូវនេះក៏ប៉ុន្តែកើតមានឡើងហើយរវាងប្រទេសទាំង3នឹងនេះជាចំណុចមួយដែលយើងគូកត់សង្កត់ប្រោតទៅលើបញ្ហាតាតើវាមានផលប៉ះពាល់អ្វីទៅដល់តំបន់អាស៊ាននេះជាពិសេស អឺមកលើអាស៊ានដែលជាអង្គការតំបន់របស់យើងខ្ញុំយល់ឃើញថាវាបង្កឲ្យមានអឺកង្វល់ដល់សមាជិករបស់ប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍ហ្នឹងជាពិសេសដោយយើងបានដឹងកន្លងមកហើយថាការប្រកួតប្រជែងរវាងមហាអំណាចធំៗតាំងពីជាពិសេសចិនហើយនិងសហរដ្ឋអាមេរិកហ្នឹង ក្នុងដំណាក់កាលណាមួយនោះគឺវាអាចបង្ខំឲ្យសមាជិកនៃអង្គការអាស៊ាននឹងមានការលំមាក្នុងការនៅក្នុងតំណែងរវាងប្រទេសទាំងនោះជាមួយនឹងប្រទេសមហាអំណាចជាពិសេសគឺពាធតាយើងជ្រើសរើសយកភាកីណាលើពេលដែលទំនាស់យោធាកើតមានឡើង រូវៀងប្រទេសមហាអំណាចហើយអាស៊ានដែលជាអង្គការតំបន់ក៏ដូចជាសមាជិកនៃអឺអាស៊ានហ្នឹងគឺយើងយល់ឃើញថាយើងមិនចង់ជ្រើសរើសយកភាគីណាមួយទេគឺយើងនៅក្នុងអឺភាពជាប្រជាក៏ប៉ុន្តែខ្ញុំលើកឡើងឧទាហរណ៍ថាប្រសិនបើនីវៀមួយទឹកដែលបំដាប់ដោយថាមពលនុយក្លេអ៊ែរហ្នឹងចូលទៅក្នុងដែនទឹករបស់ បណ្ណាប្រទេសណាមួយដែលជាសមាជិកអាស៊ានថាតើយើងគួរប្រកាន់យកជំហរបែបណានេះគឺជាចំណុចមួយដែលឋានៈរួមប្រទេសនីមួយៗក៏ដូចជាអង្គការអាស៊ាននឹងត្រូវយកមកពិចារណាពីអនាគតដែរបាទបើមិនជាអូស្ត្រាលីមាននយោបាយមុចទឹកដែលដល់តាមពលនុយក្លែហើយអាចថាចូលទៅដល់ដែនទឹករបស់ប្រទេសណាប្រទេសមានការព្រួយបារម្ភខ្លាំងបាទហើយតែបានមានការព្រួយបារម្ភខ្លាំងអឺពីព្រោះនៅក្នុងច្បាប់ dance mode គឺយើងมันបានច្បាប់ហ្នឹងมันបានចែកបានលំអិតអំពីយើងនិយាយអំពីសេរីភាពក្នុងនវិជាជក៏ប៉ុន្តែយើងមិនបានកំណត់ថាតើសេរីភាពហ្នឹងគឺវាបានតែចំពោះតែនវិជាដែលដឹកតំណែងរបស់កងទ័ព ប្រទេសណាមួយបាទឧទាហរណ៍អឺនិវេរមួយទឹកហ្នឹងអាចចូលទៅក្នុងដែនទឹករបស់អ៊ីនដូនេស៊ីឬក៏ម៉ាឡេស៊ីហើយប្រទេសទាំងពីរនេះគឺគេបានប្រកាសជំហរវិញគេថាកុំឲ្យមានបាទនិវេរបែបហ្នឹងចូលទៅក្នុងដែនទឹករបស់ខ្លួនបាទបាទលំដុតផាតកុសលវិញអឺអល់ខឹសតាមខ្ញុំហ្នឹងអល់ខឹសក្រៅពីអល់ខឹសក៏មាននៅការបង្កើតនៅសម្ព័ន្ធផ្សេងផ្សេងទៅដែរក្នុងគោលដៅមួយគឺប្រឆាំងនឹងចិនឬក៏ទប់ស្កាត់ចិន ចុះបើលើកជាសំណួរថាតើហេតុអីបានជាប្រទេសមហាអំណាចមួយចំនួនជាពិសេសអាមេរិកឯងហ្នឹងបារំពីចិនខ្លាំងម្ល៉េះបាទហេតុអីទៅហេតុអីបានជាមានការបារំហើយបកកើតនូវសព្វព៌ភៀបផ្សេងៗដើម្បីទប់ស្កាត់ចិនបាទសំណួរនេះជាសំណួរល្អហើយជាសំណួរដែលជាអ្នកសិក្សាជាកូនសិស្សទៅចុះទៅសិក្សាពីនយោបាយពិភពលោកនេះមិនមែនជារឿងចំណាយទេប្រទេសមហាអំណាចគឺជាប្រទេសមួយមិនចេះដើរតាមគេទេគឺប្រទេសមហាអំណាចគឺមានចរិតមួយសាស្ត្រាចារ្យរបស់គាត់គឺគាត់ rule maker គាត់បង្កើត បួនច្បាប់រូតម៉ាបដើម្បីឲ្យធ្វើបរោចប្រាយរបស់គាត់អញ្ចឹងយើងមើលមកលើពិភពលោកទាំងមូសូត្រប្រទេសណាដែលអាចអាចធ្វើថាជាបញ្ហាប្រឈមរបស់សហរដ្ឋអាមេរិកហ្នឹងมันមិនជារឿងមួយដែលជាការលក្ខកម្ាំងទេគឺសហរដ្ឋអាមេរិកបានចេញកូនយកបោះមកឈ្មោះថាប្រទេសជិនគឺជាប្រទេសមួយដែលមានការកម្រាមកំហែងមហាអំណាចដែលកម្រាមកំហែងដល់សហរដ្ឋអាមេរិកក្នុងរយៈពេលវែងអញ្ចឹងបើប្រទេសមួយកំណត់ថាមហាអំណាចមួយទៀតជាជាដៃគូប្រគួតប្រជែងដៃគូប្រឡងប្រណាំងហើយអញ្ចឹង នេះគឺជាបញ្ហាមួយដែលអឺទាំងសងខាងគឺមើលគ្នាទៅវិញទៅមកគឺការប្រៀបធៀបអ្នកឯងឈ្នះអ្នកឯងខ្លាំងអ្នកណាចាញ់អ្នកណាមានប្រៀបនេះគឺជាចរិតសាសនាជាតិរបស់ចរិតដឹកនាំរបស់ប្រទេសមហាអំណាចគឺมันដូចប្រទេសតូចទេប្រទេសតូចគេដាក់ឲ្យយើងមកយើងត្រូវប្រតិកម្មតែប្រទេសធំគឺគេ shape គេអ្នកបកកើតនៅច្បាប់ឬក៏រចនាសម្ព័ន្ធណាមួយដើម្បីធ្វើម៉េចគ្រប់គ្រងពិភពលោកផងគ្រប់គ្រង នឹងការពៀនៅផលប្រយោជន៍របស់គេផងហើយខ្ញុំចង់សំបន្ថែមទៅដល់ចំណុចរបស់លោកបណ្ឌិតអូនឃៀងទូទៅតើអូកើស្មានមានការកម្រៀមកំហိုင်းអ្វីខ្លះខ្ញុំចំណុចមួយទៀតដែលខ្ញុំចង់លើកអំលងការកម្រៀមកំហိုင်းដែលធ្វើឲ្យស្រុតចុះធ្លាក់ចុះនៃ ហ <laughs> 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 ើយច្បាប់អន្តរជាតិអធិពលនឹងច្បាប់អន្តរជាតិនឹងថយចុះកាន់តែខ្លាំងទៀតបន្ទាប់ពីខ្ញុំឧទាហរណ៍យើងមានសន្ធិសញ្ញាមួយចំនួនដែលការពារកម្ពុជាមានការរីកសាយនៃអាវុធនុយក្លេអ៊ែរនិងបច្ចេកវិទ្យានៃអាវុធនុយក្លេអ៊ែរឧទាហរណ៍នៅឆ្នាំ1968អង្គការសន្តិភាពអង្គការសន្តិភាពអន្តរជាតិបានកើតនៅសន្ធិសញ្ញាមួយហៅថា NPT Non Proliferation Treaty សន្ធិសញ្ញាមិនផ្សាយពីនៃអាវុធនុយក្លេអ៊ែរដើម្បីតែមិនទប់កម្ពុជា ប្រទេសជាច្រើននឹងយកអាវុធនុយក្លេអែរមកដើម្បីបង្កើតជាមានសង្គ្រាមមួយដែលវាបើនឹងឆ្នាំ21គពុធអញ្ចឹងអានឹងជាសន្ធិសញ្ញាជាច្បាប់អន្តរជាតិមួយរៀបរៀងទុបស្កាត់កំឲតប្រទេសច្រើនមានអាវុធនុយក្លេអែរតែនេះអ្វីដែលបានកើតឡើងនេះគឺបានរុញច្រើនបាយបំផ្លាញមកចំណែកនៃយុគនេះទី2កម្រៀមកំហိုင်းដល់អាស៊ានយ៉ាងម៉េចខ្លះយើងមានសន្ធិសញ្ញារបស់យើងដូចតรายទី2ទី1ជាភាសាអង់គ្លេសគេហៅថា a uh, uh, nuclear free zone គឺតំបន់សន្តិសុខសញ្ញាតំបន់មិនអោយមានអាវុធនុយក្លេអែរនៅទីនៅតំបន់អាស៊ីអាគ្នេយ៍នេះបានបានដែលបានបង្កើតឡើងតាំងពីឆ្នាំ1995មកហើយនៅឆ្នាំ71នោះទៀតគឺយើងមានមានមានសេចក្តីប្រកាសមួយថាតំបន់អាស៊ីអាគ្នេយ៍នេះគឺជាតំបន់មិនចូវប៉ះសម្ពន់គ្រាន់តែថាយើងមិនសូវយកមកអនុវត្តប៉ុន្តែវានៅមិនសិទ្ធិទៅភាពអញ្ចឹងអ្វីដែលនឹងប៉ះពាល់ក្នុងតំបន់ហើយនឹងពិភពលោកនោះគឺបញ្ហានេះគឺបញ្ហាសុទ្ធសុទ្ធចោះ នៃការរដ្ឋសានៃច្បាប់អន្តរជាតិកាលណាច្បាប់អន្តរជាតិវាធ្វើថមថយឲ្យប្រទេសមហាអំណាចធ្វើឲ្យបានតាមស្រេចចិត្តតាមក្បាលចិត្តរបស់គេនេះគឺជាការកម្រងកម្មៃមួយដែលវែងឆ្ងាយមែនតើខ្ញុំគិតគឺវែងឆ្ងាយមែនតើពូតែកាលណាច្បាប់អន្តរជាតិធ្វើចុះការប្រើប្រាស់អំណាចនឹងឡើងនឹងកាលណានេះគឺជានិន្នាការមួយគូឲ្យប្រយមប្រាំបាទលោករដ្ឋផកសលបានលើកឡើងពាក់ព័ន្ធទៅនឹងប្រទេសមហាអំណាចអាចថាជាប្រទេសបងធំលោកគឺតែងតែមានការប្រគល់វិចែងគ្នាបើកើតអីមួយទៅគឺប្រឆាំងគ្នាទៅមុខទ បងតើអ្នកដែលរងគ្រោះខ្ញុំគិតថាប្រជាជនតូចតូចតើអានឹងគឺបែបហ្នឹងមែនទេចាំមិនឬក៏ប្រទេសតូចតូចគឺចាំតែរងគ្រោះរបស់ប្រទេសធំឬក៏មានវិធីណាអាចជិច្ចផត់វាបញ្ហាដែរទេបាទបាទនេះគឺជាសំណួរបែបមួយដែលពិបាកនឹងឆ្លើយហូបក៏ប៉ុន្តែជាកម្មនៅក្នុងច្បាប់នៃនយោបាយអន្តរជាតិនេះហាក់គឺជាកម្មនយោបាយអន្តរជាតិបើយើងនិយាយថាត្រីតូចស៊ីត្រីធំបាទឬក៏ថា Survivor of the fittest មានន័យខ្លាំងនឹងឈ្នះនេះហាក់គឺជាប្រាទិសស្អីប្រកាសនយោបាយមួយដែលឥឡូវនេះកំព សហភាពអង្គការមកខ្លាំងមែនតើនៅក្នុងឆាកអន្តរជាតិបើតាមមានទ្រឹស្ដីផ្សេងៗទៀតដល់ដល់ផ្ដល់ឲ្យយើងមានសង្ឃឹមឧទាហរណ៍បន្ទាប់ពីសង្គ្រាមលោកលើកទី2មកអ្វីដែលសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសយុអាចថាប្រទេសអង់គ្លេសបកកើតនោះគឺអង្គការសហវិជាជាតិដល់គឺគឺគឺបកកើតមួយនៅក្នុងរចនាសម្ព័ន្ធមួយដែលឲ្យប្រទេសតូចៗនោះមានសិទ្ធិនៅក្នុងការចូលរួមនៅក្នុងការការពារសន្តិសុខអន្តរជាតិសន្តិភាពអន្តរជាតិ UN Charter គឺធម្មលិញរបស់អង្គការវិជាជាតិតែដល់ឥឡូវនេះកំពុងតែគំរាមកំហែងដោយ ឯសុថាតាំងចរយៈពេលប្រហែលជា70ឆ្នាំជាងមកយើងបានអានឹងមកការពារប្រទេសតូចតូចណាប្រទេសគឺគឺធម្មនុញ្ញអង្គការសហចិនគឺរក្សាអីប្រទេសតូចគឺគឺណាសូសារ៉ាន់ទីគឺជាអធិបតេយ្យភាពប្រទេសតូចតូចហើយ General Assembly នឹងមានអីថ្មីក្នុង General Assembly គឺក្នុងអង្គការយុទ្ធគឺ1 country 1 vote ប្រទេសមួយគឺบ่មានស្លឹកឆ្នោតមួយប៉ុន្តែនេះគឺជាអ្វីដែលគម្រាមកំហែងសពឆ្ងាយនេះគឺថាអានឹងវាលេងមានប្រសិទ្ធភាពហើយព្រោះយើងមាន អឺសហភាពសូវ <satisfy childish superpower> so ៀតដល់ឥឡ so so, so um, uh, ូវនេះរុស្ស៊ីដែលជាជាជាសមាជិកចិនរបស់អង្គការសន្តិសុខអន្តរជាតិនោះគឺរំលោភបំពេញទៅលើប្រទេសមួយទៀតអញ្ចឹងវាបំផ្លាញសម្រាប់អានឹងបញ្ហាអាបញ្ហារឿង rule based order ហ្នឹងគឺថាសន្តិភាពលំដាប់លំដាប់ลําដៅនៃដៃទៅលើច្បាប់ហ្នឹងអញ្ចឹងសួរចំណុចសួរឡើងសួរចំណុចនេះគឺល្អណាស់គឺបញ្ហាត្រង់ថាប្រទេសអំហាអំណាចហ្នឹងគឺជារឿយៗក៏តែងតែបង្កើតនៅក្នុងច្បាប់ថ្មីមួយ បន្ទាប់បីនឹងក៏លេងបំរើផលប្រយោជន៍គាត់ក៏បកកាសច្បាប់ថ្មីមួយទៀតនេះគឺជាជាជាក្តីក람មួយដែលយើងជាជិះ70ឆ្នាំមកតែឥឡូវនេះវាត្រឡប់មកវិញវាត្រឡប់មកវិញលំដាប់នូនគីងដូចអ្វីដែលលំដាប់ផកសលបានលើកឡើងអឺប្រទេសតូចដូចជាគ្មានតម្រឹះណាផ្សេងទេរហាសាប្រទេសធំបើប៉ះគ្នាទៅដូចពាក្យខ្មែរថាដំរីប៉ះគ្នាងាប់សម័យស្អាតវាមិនខុសពីបញ្ហាហ្នឹងទេប៉ុន្តែបើសិនជាបញ្ហាហ្នឹងនៅតែកើតមាន ប្រទេសប្រព័ន្ធចែងគ្នាចឹងសារ៉ាមរេចិននៅតែប្រព័ន្ធចែងគ្នាប្រទេសតូចនឹងរស់គួរតើវាអាចទេຖືឲ្យប្រទេសតូចឬក៏ប្រទេសផ្សេងផ្សេងនឹងឡើងមានអាប់ជេកម្រិតភាពអាចដើម្បីចង់រសស្រួលក៏តើអាមរិកចង់រសសំណុកក៏ចង់ទៅចិនតើអាចຖືឲ្យមាននិនកាមួយបែងចែកចឹងដែរទេបើសិនជានៅតែបន្តមានបញ្ហានឹងបាទអឺបើមុនមុននឹងខ្ញុំឆ្លើយនឹងសម្ភារៈលោកខ្ញុំចង់បន្ថែមទៅលើអ្វីដែលអឺបណ្ឌិតភាសារបស់លើកឡើងនោះពីផុលប៉ាស់ព័ល នៃទំនាស់រវាងប្រទេសមហាអំណាចនឹងទៅលើបញ្ញាសេដ្ឋកិច្ចយើងយល់ឃើញថាអឺសេដ្ឋកិច្ចពិភពលោកហ្នឹងមានភាពបត្យកលាគ្នាចឹងស្អិតបាទអញ្ចឹងទំនាស់ផ្នែកខាងភូមិសាស្ត្រនយោបាយវានឹងមានឬមានផលប៉ះពាល់ដល់ផ្នែកសេដ្ឋកិច្ចអញ្ចឹងវាធ្វើឲ្យមានវិបត្តសេដ្ឋកិច្ចនៅក្នុងតំបន់ក៏អាចកើតមានឡើងនៅក្នុងពិភពលោកក៏អាចកើតមានឡើងដែរអញ្ចឹងបានថាអវ័យដែល ប្រទេសមហាអំណាចហើយនឹងសមាជិកនានានៅលើពិភពលោកនោះគួរតែបដោតទៅលើនឹងគឺការបង្កឲ្យមាននិរន្តរភាពនៃទំនាក់ទំនងល្អរវាងបណ្ដាប្រទេសទាំងនោះក៏ប៉ុន្តែដោយដូចបណ្ឌិតផាកកសុមអនុកឡាងអំបញ្ញមិញនឹងគឺអ្នកដឹកនាំនៃប្រទេសមហាអំណាចនឹងគឺគេច្រើនបដោតទៅលើទฤษฎីប្រកបនយមដែលជាអង់គ្លេសថា realism អឺនៅក្នុងទស្សនវិស័យប្រកបនិយមនឹងសហរដ្ឋអាមេរិកនឹងរំពឹងថាប្រទេសចិនបើសិនជាសហរដ្ឋអាមេរិកនឹងមិនធ្វើការអឺមិនមិនបកកើតនៅគោលនយោបាយឬក៏សម្ពាននិមិត្តណាមួយដើម្បីតុបស្កាត់មិនអោយចិនរីកអំណាចរបស់ចិននឹងរីករាលដាលនៅក្នុងតំបន់ទេចិននឹងនឹងអាចបារអំណាចរបស់ខ្លួននឹងពង្រីក តពុះរបស់ខ្លួននឹងនៅចំវិញពិភពលោកតាមពិតទៅអាមេរិកនឹងធ្វើមុនគេគេហៅថា Monroe Doctrine បាទនៅក្នុងសតវតីទី19នឹងគឺអាមេរិកនឹងបានធ្វើការគ្រប់គ្រងទ្វីបអាមេរិកឡាទីននឹងគឺมันឲ្យប្រទេសមហាអំណាចណាមួយចូលទៅក្នុងនោះបានឯនៅช่วงដើមឆ្នាំ1960តទៅដែលសហភាពសូវៀតចង់ដាក់អាវុធ nuclear នៅលើកោះគុយបានឹងគឺអាមេរិក ត្រៀមធ្វើសង្គ្រាមជាមួយនឹងសហភាពសូវៀតទុបីជាសង្គ្រាមនយោបាយក៏ដោយដើម្បីទប់ស្កាត់មិនឲ្យសហភាពសូវៀតនឹងអឺពង្រីកអធិពលរបស់ខ្លួននឹងទៅក្នុងតំបន់អាមេរិកឡាទីនចំណុចត្រឡប់មកជំនួសដែលលោកបានចោទសួរថាតើប្រទេសតូចតូចមានជម្រើសឬមួយក៏ក្អោតនៅពេលដែលប្រទេសមហាអំណាចនៅទីនេះមានការប្រកួតប្រជែងគ្នាយើងគួរជឿឬ ភិក <tôi> ីខ uh, ាននេះឬ uh, មួយ uh, ក uh, ៏ភិកីខាននោះអើខ្ញុំជឿជាក់ថាទស្សនៈមួយថា ASEAN centrality ពី p snow របស់របស់ ASEAN ហ្នឹងគ uh, ឺយ uh, ើងអាចប្រើប្រ uh, ាស់ ASEAN ជ uh, uh, ាយ uh, ន្តការមួយដើម្បីអឺរោគអឺដំណោះស្រាយឬមួយក៏ដើម្បីអឺធ្វើការផ្សះផ្សារវាង ប្រទេសមហាអំណាចហើយហើយនៅក្នុងពេលបច្ចុប្បន្នហ្នឹងយើងឃើញថាប្រទេសមហាអំណាចទាំងពីរទាំងចិនទាំងសហរដ្ឋអាមេរិកហ្នឹងគឺគេទទួលស្គាល់អំពីភាពស្ណូលនៃក្នុងអាស៊ានអញ្ចឹងយើងជឿជាក់ថាទំនាស់រវាងប្រទេសមហាអំណាចទាំងពីរហ្នឹងដែលវាមានផលប៉ះពាល់មកដល់តំបន់អាស៊ីប័យគ្នាយើង គឺយើងអាចជិះបាននៅពីអនាគតខាងមុខនឹងក៏ប៉ុន្តែជាអ្នកវិទ្យាសាស្ត្រនយោបាយប៉ុន្តែយើងមិនអាចធ្វើការទូទាយថាតើរយៈពេលទៅតាមមុខនឹងវានឹងអាចវិវត្តទៅទៅយ៉ាងណាបាទអរគុណលោកលំទិតអ៊ុនខេងបាទសូមជម្រាបចំពោះសួរតើតើប្រទេសតូចជាពិសេសប្រទេសអាស៊ាននឹងមានចម្រឹះអីខ្លះចឹងគិតថាប្រទេសអាស៊ានមានចម្រឹះ3 ធ <laughs> ំធំដើម្បីឆ្លើយតបទៅនឹងការអក្កេសិនទី1ប្អាយទៅលើទฤษฎីប៉ុននិយមថារៀលលីសឹមហ្នឹងគឺថាប្រទេសមួយចំនួនហ្នឹងអាចសម្រេចចិត្តថាតើត្រូវឬពួកគេចម្រាញ់ឲ្យជឿឬមេដឹកនាំមួយមួយមេអំណាចតាមមួយអញ្ចឹងចម្រឿមួយគឺអាចថាដោយករណីវៀតណាមឧទាហរណ៍ក៏អាចមាននិន្នាការមួយជឿឬក៏ពួកគាត់មាននិន្នាការតែខាងហ្នឹងស្រាប់ហើយពួកមានផលប្រយោជន៍របស់គាត់ប្រយោជន៍ជាតិរបស់គាត់តែគាត់មានចម្លោះជាមួយចិន អញ្ចឹងប្រទេសមួយចំនួននៅអាស៊ីអាននឹងអាចបែកខ្ញែកគ្នាដោយសារបញ្ហានេះអញ្ចឹងនិន្នាការនេះគឺជាការពុយបារម្ភរបស់ខ្ញុំគឺថាអាស៊ានអាចអាស៊ានសិនត្រាលីធីហ្នឹងអពលែងសិនត្រលទៅទៀតប្រទេសអាស៊ានជាមកឈំលែងជាចំណុចស្នូលដោយសារប្រទេសមួយតាមប្រទេសមួយចំនួនបែកខ្ញែកចាប់តាមគិតណានេះបើសិនជាទៅអោបកោសោបអោគិតមិនចំណេញបានជ្រោះណាមិនចំណេញប៉ុណ្ណឹងមកអាចមានបច្ច័យវិជាអីមកទៀតនេះជាការគិតវែងឆ្ងាយរបស់ខ្ញុំខ្ញុំគិតថាអាចមានបញ្ហានេះធំហ្នឹង អ <laughs> ឺប្រទេសបើនិយាយពីរួមអាណនេកការហ្នឹងអាចអាចកើតឡើងគឺថាបណ្ដាប្រទេសមួយចំនួនក្នុងអាស៊ានជាប្រទេសខ្នាតធំកណ្ដាលហ្នឹងវៀតណាមឯក្ដីអឺអាចកឹតឡើងវិញសិង្ហបុរីឬក៏អីអាចកឹតឡើងវិញថាតើផលចំណេញជាតិរបស់គេនៅតាមណាអញ្ចឹងគេអាចចាប់យកអាពិតនិយមហ្នឹងគឺមានន័យថាយើងគេចាប់ដាក់ជាប់ទល់រយៈភិបងាកតរប្រទេសទាំង3អាមេរិកអាចដែរហ្នឹងព្រោះឧទាហរណ៍ប្រទេសសិង្ហបុរីវៀតណាមជាប្រទេសទី2ដែល ម <cly> ិននននីក <jewelry> ារ <Darwin> ហ <untoSean neiDieP> <Oliver> ្វ <PUñet> ីលីពីនគឺមិនយើងដឹងសាផហើយនៅហ្វីលីពីនខ្ញុំមិនបាច់និយាយទេរដ្ឋប្រធានអ្វីថ្មីនេះគឺចាប់អោបប្រសពអាមេរិកមកវិញទាំងមកយោធាអញ្ចឹងយើងឃើញ3ប្រទេសហ្នឹងអាចមិននននីការងាកទៅរកហ្នឹងអាចធ្វើឲ្យអាស៊ានបែកខ្ញែកផ្ទះមួយវាលែងទៅជាផ្ទះមួយទៀតហើយវាលែងមានទំនាក់ទំនងជិតស្និទ្ធដូចមុនហើយនេះជាបញ្ហាមុខចម្រើសទី1អឺសម្រាប់ប្រទេសចម្រើសទី2គឺផ្ដាច់ទៅលើមាតិលារ៉ូលអាមេរិកក្នុងអាស៊ានគឺដូចបណ្ឌិតប៊ុនអូនខៀងនិយាយអញ្ចឹងគឺចាប់ គ uh, ិតគ uh, ូឡើងវិញគឺអត្តាគភាពគ្នាថាត្រូវតែជំរុញនៅស្ថាប័នច្បាប់មួយចំនួនដែលមានស្រាប់ទៅហើយនៅក្នុងអាស៊ានឧទាហរណ៍អ្វីដែលខ្ញុំបានលើកមុនឧទាហរណ៍ជាសន្ធិសញ្ញាដែលអាស៊ានមានរួចទៅហើយអាបាពីសន្ធិសញ្ញានោះគឺតែមិនធានតទៅ neutrality มันចូលបកសម្ពន្ធនេះគឺចំណុចខ្លាំងរបស់អាស៊ានបើមិនទាំងអស់គ្នាហ្នឹងអត្តាគភាពថាមិនចូលបកសម្ពន្ធមិនចូលខាងដៃខាងមហាអំណាចណាមួយដើម្បីវាយមហាអំណាចមួយយើងអាចធ្វើបានតា នេះជាចម្រឹះមួយគាំទ្រស្ថាប័នដែលមានស្រាប់ហើយឲ្យយើងក្រុមបង្កើតឡើងប្រហែល5ជាង50ឆ្នាំមកនេះ THAG ណា Treaty of Amitie and Cooperation អញ្ចឹងយើងមានយន្តការច្រើនដែលយើងបានអាស៊ានគឺជាយន្តការមួយជំរុញឲ្យមាន Multilateralism មានន័យថាឲ្យវាមានមិនជំរុញជំរុញមហាអំណាចឲ្យចាប់យកកុំអឯកភាពអមឯកតានិយមត្រូវធ្វើមិនធ្វើការជាមួយគ្នាដើម្បីទេសាសន្តិសុខអញ្ចឹងអានេះគឺជាជំរឹះទី2ពង្រឹងនឹងស្ថាប័ន អាសនសកដែលមានស្រាប់រួចទៅហើយនេះ AAF of Martha ASEAN Regional Forum កាលយើងធ្វើជាម្ចាស់ផ្ទះនេះមកកៅពី ASEAN យើងមានជួបប្រជុំកម្ពុលមួយរវាងមេដឹកនាំអាស៊ីមិនចឹងចឹងអាស៊ីអាស៊ី Pacific នៅ East Asia East Asian Summit អូទាហរ៍ហ្នឹងអញ្ចឹងយើងមានយន្តការនេះយើងពឹងរឹងអាហ្នឹងហ្នឹងចម្រើសទី2ចម្រើសទី3ដែលខ្ញុំបានគិតវែងឆ្ងាយនោះហ្នឹងគឺទីមទាឲ្យមិនត្រឹមតែរដ្ឋាភិបាលនៅអាស៊ីគ្នាទេគឺទាំងប្រជាជនត្រូវចូលដឹង ថាបើយើងមិនចង់ឲ្យមានអាវុធនុយក្លេអែរនៅក្នុងតំបន់យើងទៅធ្វើម៉េចយើងត្រូវជំរុញប្រតិភិបាលជាងឲ្យដឹងថាយើងមិនចង់បានទេអញ្ចឹងអានឹងពាក្យអង់គ្លេសគេហៅថា security <laughs> community <laughs> ជាសហគមន៍សន្តិសុខមួយដែលអាចលើកការគិតដោយខ្លួនឯងដែលអាចលើ norms ពាក្យខ្មែរថាបទដ្ឋានរួមគ្នាដល់យើងថាយើងមិនចង់បានទេអាវុធនុយក្លេយើងមានហើយហើយសាច់ហើយតាយើងបានប្រកាសថាតំបន់អាស៊ីអាគ្នេយ៍នេះមិនមានអាវុធ លើវាទេអញ្ចឹងបើសិនជាមានរដ្ឋភិបាលណាមួយក្នុងថ្ងៃអនាគតចង់ងាកទៅរកបញ្ញាហ្នឹងវាយល់ថាអត់បានទេខ្ញុំមិនចង់បានទេព្រោះអានឹងព្រោះឆ្នាក់ក្នុងនំបានគោលឆ្នាក់ដល់ប្រទេសទៀតនំបានអានេះដែលយើងរដ្ឋាភិបាលយើងអាចធ្វើបានអញ្ចឹងមាន3ជំរើសនេះប៉ុន្តែសួរតែខ្ញុំផ្ដាល់ជំរើសមួយណាដែលអាចកើតឡើងខ្ញុំថាទីមួយហ្នឹងអាចជើឡើងច្រើនជាងព្រោះអ្នកដឹកនាំគិតពីបញ្ហាផលប្រយោជន៍ ចំបងសន្តិសុខជាតិរបស់គេបច្ចេកទេសបង្ការប្រកួតបច្ចេកទេសហើយខ្ញុំឃើញថាមាននិន្នាការ3 3ប៉ប្រទះឲ្យនៅក្នុងអាស៊ីនេះប៉ទី1មានវៀតណាមជាអ្នកដឹកនាំគ្រប់គ្រងមាននិន្នាការគ្រប់គ្រងអូកសសិង្ហបុរីហើយនិងហ្វីលីពីនហើយមកក៏ចាប់កដារគឺរួមមានយើងដែរគឺកម្ពុជាឡាវថៃឡែនហើយនិងប र्मा ពូមៀហើយប្រទេសមួយចំនួនទៀតគឺនៅចាក់ខ្សែទៅឡើយហើយប្រទេសមួយចំនួនទៀតដែលដៃដែលប្រឆាំង ភៀកច្រនគឺប្រចាំអូកតគឺដឹកនាំដោយឥណ្ឌូនេស៊ីហើយនិងម៉ាឡេស៊ីបាទអញ្ចឹងយើងឃើញថាអាស៊ានវាមាននិន្នាការ3ក្រុមរួចទៅហើយនេះជាការព្រួយបារម្ភដល់ក្រុមខ្ញុំក្នុងចំណោម3ផ្លូវដែលខ្ញុំបាននិយាយមិនអញនិន្នាការរកពត្តនិយមនឹងដូចច្រើនជាងបាទអានេះជាការព្រួយបារម្ភអ្វីដែលលោកមណ្ឌិតផាកស័ពបានលើកឡើងឡើយខ្ញុំចាំចំណុចមួយគឺថាលោកថាអូកតហ្នឹងអាចនឹងធ្វើឲ្យអាស៊ានបែកបាក់គ្នាអាចហេកអាស៊ានពេញជាផ្នែកបានលោកមណ្ឌិតហ៊ុនឃៀងនិយាយឃើញបែបនោះដែរទេ យើងយើងយើងអាចវាភាកស្ថានស្ថានភាពនឹងប្អាយទៅលើរយៈពេលបច្ចុប្បន្នរយៈពេលទៅអនាគតខ្លីហើយរយៈពេលអនាគតវែងហើយខ្ញុំជឿជាក់ថានៅពេលបច្ចុប្បន្ននឹងគឺវាមិនទាន់មានអាននេការដែលថាវាអាចធ្វើឲ្យសមាជិកអាស៊ានបែកបាក់គ្នានឹងគឺមិនទាន់មាននៅឡើយទេបាទពីព្រោះថា ទី1អោកុសបានជឿតាមការយល់ដឹងរបស់ខ្ញុំគឺថាគេបង្កើតឡើងក្នុងត្រងត្រីមួយគឺដើម្បីទប់ការរីកសាយភាយនៃអំណាចរបស់ចិនហើយការរីកសាយភាយនៃអំណាចរបស់ចិននឹងទី1គឺលទ្ធភាពដែលចិននឹងអាចវាយកោះតៃវ៉ាន់បាទហើយបើមិនបង្ខំក្នុងការអភិវឌ្ឍឡើងអានឹងខ្ញុំជឿជាក់ថាវានឹង បង្កឲ្យមាននៅស្ថានភាពមួយដែលអាចធ្វើឲ្យសមាជិកនៃប្រទេសអាស៊ាននឹងអាចប្រកាន់យក you know ខ្សែអូកុសឬមូកូខាំងចិនក៏ប៉ុន្តែសញ្ញាយោនោះចង្កឹតថាវាប្រហែលជាមិនអាចកើតមានឡើងទេក្នុងអនាគតនៅក្នុងពេលបច្ចុប្បន្ននេះអនាគតរយៈពេលឆ្ងាយ ទីមួយគឺដោយសារភាពស្រប់ច្បាប់របស់បពកូមុនីសិននឹងគឺប្អាយខ្លាំងទៅលើការរីកចម្រើនសេដ្ឋកិច្ចនិងស្ថានភាពស្ថិរភាពនយោបាយអញ្ចឹងបើសិនជាយើងក λεί មើលអវ័យដែលកំពុងតើកើតមានឡើងនៅក្នុងប្រទេសរុស្ស៊ីយើងឃើញថាភាពស្រប់ច្បាប់នៅរបស់ឋានដឹកងមនៅរុស្ស៊ីនឹងអាចខ្លះចុះបាទហើយនៅពេលដែលស្ថានភាពសេដ្ឋកិច្ច របស់រុស្ស៊ីនឹងធ្លាក់ចុះហើយយើងមើលហើយថាអឺទោះបីជារុស្ស៊ីនឹងគឺគាត់មានធនធានធម្មជាតិច្រើនហើយគាត់រំពឹងគិតថាអឺប្រទេសអឺអឺរ៉ុបខាងលិចរួមនឹងអឺសហរដ្ឋអាមេរិកក៏ដូចជាបੰដាប្រទេសដែលមានខឿនអุตสาหកម្មជឿនលឿននឹងប្រហែលជាមិនចងសម្ព័ន្ធភាពឲ្យបានស្អិតរមួត ដ bà uh, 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 ើម្បីប្រឆាំងរុស្ស៊ីប៉ុន្តែការយល់ឃើញបែបហ្នឹងគឺវាខុសបាទអញ្ចឹងចិនក៏អាចយល់ឃើញបែបហ្នឹងដែរនៅថាប្រចាំប្រទេសរួមទាំងប្រទេសដែលមានខឿនឧស្សាហកម្មជឿនលឿនដូចជាជប៉ុនកូរ៉េអាចបង្កើតជាសម្ព័ន្ធភាពមួយប្រឆាំងចិនប្រសិនបើចិនវាយកប្រទេសໄតវ៉ាន់ប៉ុន្តែវាអាចកើតមានឡើងប្រសិនបើប្រទេសໄតវ៉ាន់ប្រកាសឯករាជ្យក៏ប៉ុន្តែខ្ញុំមិនជឿថា អ yeah. ្នកដឹកនាំនៅក្នុងនៅនៅលើកោះតៃវ៉ាន់ហ្នឹងអាចប្រកាន់យកជំហរអនុយោបាយបែបហ្នឹងបានព្រោះវាផ្ដល់ឲ្យមានហានិភ័យច្រើនដល់ប្រទេសតៃវ៉ាន់ខ្លួននឹងឯងផ្ទាល់ផងហើយប្រចាំប្រទេសជាសាររដ្ឋអាមេរិកហ្នឹងក៏មិនលើកទឹកចិត្តឲ្យប្រទេសតៃវ៉ាន់ហ្នឹងប្រកាសឯករាជ្យដែរបាទ limit ភាសាមិនយើងជឿចិត្តព ਿਆ ប៉ុនទៅនឹង អឺផលប៉ះពាល់មកលើអាស៊ានទាំងមូលហើយឥឡូវនេះខ្ញុំសូមញែកឲ្យដាច់មកលើប្រទេសកម្ពុជាយឹងតែម្ដងតើផលប៉ះពាល់ដែលកើតចេញពី AUKUS នេះតើវាអាចចាស់អធិពលបែបណាឬក៏ប៉ះពាល់កម្រិតណាដែរមកដល់ប្រទេសកម្ពុជាដោយផ្ទាល់បាទបាទដែលផ្ទាល់ទៅគឺបើនិយាយឲ្យចំច្រិចទៅដោយសារយើងមានភាពជិតស្និទ្ធជាមួយនឹងចិនអញ្ចឹងបើសិន AUKUS ហ្នឹងបើដោយយើងជាកអគឺថា ປະກາດឡើងដើម្បីប្រឆាំងចិនទុបចិនអញ្ចឹងអានឹងវាជាប៉ះពាល់ដល់ប្រជាយល់ដល់ប្រផលប្រជាយល់របស់យើងបើសិនជានិយាយគេទៀងកម្ពុជាឲ្យទៅអម altha កម្អោយតិកតងជាមួយចិនដល់ប្រមាណចោះអានឹងគឺវាប៉ះពាល់ពីដល់ប្រជាយល់បែបនេះបន្តែគ្មានពីមានពីប៉ះពាល់ប្រជាយល់មួយប៉ះពាល់អឺដ្រិចមួយដ្រិចមួយនោះគឺចង់និយាយថាផ្ដល់មួយគឺថាបើសិនជាអាស៊ាននឹងបែកខ្ញែកបើសិនទេណាបើសិនជាអាស៊ានបែកខ្ញែក ទៀងបញ្ញត្តិនិយាយហ្នឹងអាហ្នឹងវាអាចប៉ះពាល់ទៅដល់កម្ពុជាដោយផ្ទាល់តែម្ដងពពោះបើសិនជាប្រទេសជិតខាងយើងងាកទៅរកខាងណាណាមួយវាធ្វើឲ្យយើងនឹងមានកាន់តែពិបាកនឹងដើរតួលេខនីតិជាអភិជាករដ្ឋាភិបាលនេះគឺជាឲ្យប្រទេសខាងមួយទៅនឹងទៀងយើងឲ្យចូលទៅខាងគេដែរអញ្ចឹងប្រទេសមហាណាននេះហាយកាន់តែខ្លាំងយើងពិបាកទ្រាំកាន់តែខ្លាំងអាចវល់ទៅ បាទក្នុងសមាធិការទៀតហ្នឹងទៅបាទខ្ញុំខ្ញុំមិនហ៊ានជាកោដល់ប៉ុណ្ណឹងទេគ្រាន់តែចង់និយាយថាវាមានជំរឿសច្រើនទីមួយមាន2អញ្ចឹងផលប្រយោជន៍ដែលប៉ះពាល់ដល់កម្មវិធីមាន2ក្នុងកម្រិតអាស៊ានហើយខ្ញុំគិតថាកាលនេះមិនតន់ហួសពេលដល់ឡើយទេព្រោះព្រោះនេះអូកសហ្នឹងគឺគេបានប្រកាសឲ្យមិនមែនត្រឹមដល់3ហ្នឹងទេបាទគេ open សហរដ្ឋអាមេរិកនេះប្រកាសជាសារធាណៈថាអាចបញ្ចូលប្រទេសផ្សេងៗនេះគឺជាការកម្រៀនកំហៃមួយធំហ្នឹងឯងកោព្រោះមិនដល់3ហ្នឹងឯ នេះគឺជាបញ្ហាមួយចោតទៅពេលអនាគតចំពោះកម្ពុជាមាន2ខ្សែក្បាត់2មួយអាស៊ានបើសិនយើងកាពារអាស៊ានទាំងមូលហ្នឹងយើងប្រកាសទំប្រទេសដំហ្នឹងថាមិនគឺយើងមានហើយតាមានមានសន្ធិសញ្ញាមានយន្តការដើម្បីការពារទប់ស្កាត់កំឲ្យមានអាវុធនុយក្លេអ៊ែនៅក្នុងតំបន់នេះមានហើយហើយអញ្ចឹងយើងទៅពង្រឹងយន្តការនឹងជាសមាជិកអាស៊ានយើងជំរុញអាហ្នឹងមួយហ្នឹងខ្ញុំខ្ញុំគនថាជាផ្លូវមួយណារុញដើម្បីទប់ស្កាត់អញ្ចឹងបើសិនជាប្រជាជនទាំងអស់ នៅទាមប្រហុយ650លាននេះបដាញ្ញាជាតិថាមិនឲ្យរដ្ឋាភិបាលនឹងប្រើប្រាស់យកអាវុធនុយក្លេអ៊ែចឹងយើងអាចធ្វើបានអាហ្នឹងជំរើសមួយដែលខ្ញុំចង់និយាយដល់ទី3ហ្នឹងវិញបង្កើតជា Security Community មួយគឺជាដូចជាតំបន់មួយដែលយើងមានប្រើពីរួចទៅហើយតំបន់ដែលមានសន្តិភាពឯករាជ្យនិងអព្យាក្រឹតចឹងដោយមិនមានអាវុធនុយក្លេអ៊ែនេះគឺជាបានប្រកាសរួចទៅហើយ យ <ımaz yen okaygiving> <im Liberty> cái... uh, ុទ្ធនៅក្នុងក្នុងអាស៊ានរួចទៅហើយអញ្ចឹងហេតុអីយើងមិនទៅដល់ហ្នឹងនឹងទិសសាយក្បាត់ទី1ដើម្បីការពារកុំឲ្យចេះឥទ្ធិពលមកលើកម្ពុជាបាទទំងត្បាន់ជាផ្តល់ជាច្បាស់ថាយើងមានផលប្រយោជន៍ជាមួយនឹងចឹងនិយាយឲ្យត្រង់ទៅអញ្ចឹងយើងមិនអាចទៅឲ្យតកម្ពុជាទៅគ្រប់ត្រអូកស្រីពិបាកបន្តិចហ្នឹងហើយប៉ុន្តែបើឲ្យប្រឆាំងក៏យើងមិនចង់អាចប្រឆាំងទេណាព្រោះហ្នឹងវាស្រ័យឲ្យយើងថាបើយើងមិនចូលទៅយើងមានទៅបញ្ហាស្អីយើងបើយើងមិនចូលហើយយើងយើងអាចថា អានឹងវាជារឿងបញ្ហាមួយយើងយកយន្តការអាស៊ាននឹងជាជំរុញថាប្រទេសយើងគឺប្រទេសមួយដែលមិនគ្រប់តរនៅកការប្រឆាំងអាវុធនុយក្លេអ៊ែរហើយយើងជាយើងគ្រប់តរនៅ NPT សន្ធិសញ្ញាអន្តរជាតិឆ្នាំ68ដែលមានរួចរាល់ថាគឺសន្ធិសញ្ញាមិនមិនសាយភីអាវុធនុយក្លេអ៊ែរចឹងយើងគ្រប់តរច្បាប់អន្តរជាតិដែលវា consistent ដែលវាមានអ្វីដែលរដ្ឋាភិបាលយើងកំពុងបន្តឲ្យគឺយើងគ្រប់តររដ្ឋធម្មនុញ្ញរបស់អង្គការសេដ្ឋគ្រប់តរច្បាប់អន្តរជាតិនេះហើយគឺជាចំណុចមួយដែលប្រំរើរផលប្រយោជន៍របស់យើង ចុះយើងបន្តឲ្យជំរុញរឿងនយោបាយហ្នឹងទៅបើដូចវាអាចប៉ះទង្គិចគ្នាដូចរំលឹកបានលើកឡើងថាប្រទេសមួយមួយគេអាចគិតពីការពិនរបស់សម្រាប់លើកឡើងនៅពេលដែលយើងគិតពីអាស៊ានទៅវាបាត់រឿងពិនហើយយើងកំពុងជជែកនេះវាអាចប៉ះទង្គិចគ្នាដែរឬទេបាទមកវាអាចនឹងប៉ះទង្គិចក្នុងលក្ខណៈដែលអាស៊ានបៃតងគ្នាដូចខ្ញុំបានរៀបរាប់អញ្ចឹងសង្ឃឹមថាដោយបណ្ឌិតអូនខៀងបានបញ្ជាក់ចុះថាវានឹងមិនកើតឡើងតែបើសិនកើតឡើងនោះនឹងប៉ះពាល់អំពីបៃតងខ្នាតជា3 4ក្រុមអញ្ចឹង និងបញ្ហាអញ្ចឹងហ្នឹងវាកាន់តែជិតទៀតអាប៉ាប្រើប្រាស់បច្ចេកយ៍អាវុធនុយក្លេអែរហ្នឹងវាកាន់តែជិតទៀតឧទាហរណ៍មិនត្រឹមតៃវ៉ាន់ចុះឧបមាថាមានបញ្ហានៅសមុទ្រចិនតែប៉ាត់បប្រតិការណាមួយកើតឡើងនៅសមុទ្រចិនរាល់ថ្ងៃនេះអាចកើតឡើងនៅសមុទ្រចិនតែមហាអំណាចទាំងពីរកំពុងតែកម្ាយដាក់គ្នាពេលខ្លះយន្តហោះសិននឹងបើកបុកគ្នាផងនេះគឺជាក្ដាច់ទ្រោះថ្នាក់មួយដែលអាចកើតឡើងអញ្ចឹងបើមិនមានរឿងកើតឡើងមែនហ្នឹងពេលប្រទេសតូចៗត្រូវត្រូវចាប់ផ្ដើម តើកាប់ដើមគិតថាតើត្រូវចូលណាគេទាញហ្មងណាត្រូវចូលខាងខ្ញុំឬណាចូលខាងគេនេះគឺជាសម្ពាធមួយដែលនឹងកើតឡើងនៅក្នុងអនាគតហើយយើងឃើញថាវាអាចនឹងកើតឡើងដោយសារមានលក្ខតិភໂດຍរុកមណ្ឌលនិយាយអញ្ចឹងគឺតៃវ៉ាន់មួយហើយ hotspot មួយទៀតតំបន់កដៅនេះឯងគឺគឺចិនខាងត្បូងនោះតែម្ដងដែលមានអតិពលប៉ះពាល់ទៅដល់យើងជាមួយនឹងចិននេះទៀតនេះគឺជាចំណុចមួយដែលខ្ញុំគិតថាវានឹងយើងមិនបាត់ជាក៏គ្រាន់តែយើងអាចលើកចេញជាសញ្ញាយោផ្សេងផ្សេងថាវាអាចនឹងកើតឡើងអញ្ចឹងសួរអញ្ចឹងស ជាជាសមាជិកអាស៊ានមិនមិនអត់មិនអត់ជំរឿសឯងជំរឿសបាទជំរឿសទី1នេះគឺអាបញ្ហាចាក់តូនអាស៊ានរបស់យើងនិយាយជំរឿសទី2នេះគឺយើងប្រើអាភ្ជាក្រឹតរបស់យើងតាមរយៈការភ្ជាធ្វើម៉េចធ្វើយ៉ាងណាឲ្យយើងនឹងមានជំរឿសស្វ័យសម្រាប់ឯងខ្លួនឯងពេលយើងនិយាយអាភ្ជាក្រឹតហ្នឹងមិនមែនមានឲ្យយើងចាក់ខ្សែរហូតទេគឺយើងចាក់កៅទៅពេលខ្លះឧទាហរណ៍ជាមួយយូក្រែនមួយចំនួនមួយយូក្រែនអាស៊ានអញ្ចឹងគឺតែសម្រាប់ហ៊ុនសែនរដ្ឋាភិបាលចាក់កៅតែម្ដង ហើយយើងកាន់ប្រកាន់ទៅលើធម្មនុញ្ញអន្តរជាតិអញ្ចឹងពាក្យថា neutrality កម្ពុជាយល់នឹងគឺតាមខ្ញុំយល់មិនមែនមានចាក់ខ្សែរហូតទេពេលខ្លះយើងចាក់កៅអើដែរបើសិនជាវាត្រូវជាមួយនឹងច្បាប់អន្តរជាតិវាត្រូវជាមួយនឹងសន្ធិសញ្ញាដែលយើងបានចូលរួមរួយមកហើយនោះអញ្ចឹងអានេះស្រៀងគ្នាដែរមានសន្ធិសញ្ញារួយហើយ NPT ណាដោយខ្ញុំបាននិយាយ Non Proliferation Treaty សន្ធិសញ្ញាមិនចូលមិនរីកមិនផ្សាយភីអអាវុធ nuclear ហើយនោះអាស៊ានយើងមានយន្តការនឹងទៀតហើយចំពោះធម្មនុញ្ញយើងយើងមាន neutrality របស់យើងអាប់ជាក្រឹតតាមរយៈ ព្រោះមិនយើងម <tuk ានសិទ្ធិស្វ័យសម្ប្រាចត្រូវខ្លួនឯងមានជំរឿសបើសិនយើងជំរឿសតាចាប់យើងយកចិត្តធ្វើជាជំរឿសដែរហ្នឹងខ្ញុំចង់និយាយថាទិដ្ឋវិជ្ជាយើងចង់ឲ្យមានជំរឿសយើងជាអ្នកស្វ័យសម្ប្រាចផ្លូវណាមួយល្អគឺជាអ្នកដឹកនាំជាអ្នកស្មរាចប៉ុន្តែអ្វីដែលលោកបន្តបានលើកឡើងគឺថាប្រទេសអាស៊ានមិនថាតែកម្ពុជាឬក៏ប្រទេសសមាជិកណាទេអាចថាការពីអាស៊ានបានកੁੰងវងដោយការពីខ្លួនឯងដែរខ្ញុំឯកភាពចំពោះទស្សនៈនេះបាទ លំដិតនគរវិញបាទខ្ញុំសូមបញ្ជាក់មួយសម្ដីដែលត្រាងគ្នាដែរទេខ្ញុំចង់និយាយតក្កតងទីមួយអាស៊ានទី២កម្ពុជាតើលំដិតមិញលំដិតភាសាបានលើកឡើងពីជំរឿសដែលកម្ពុជាមានអាស៊ានមានលំដិតតាមានជំរឿសអីផ្សេងខាងវិញដែរទេបាទអឺគិតឃើញថាអាស៊ានប្រហែលជាបាទឯកភាពគ្នាច្រើនជាងការបាយបាក់គ្នាទៅលើបញ្ហាដែលចង់ឲ្យតំបន់អាស៊ីគ្នាជាតំបន់មួយដែលគ្មានអាវុធនុយក្លេអ៊ែរហើយខ្ញុំអឺ ម uh, so uh, um, ាន uh, ទ uh, um, so uh, uh, ូស well, ្នៈអឺសុទ្ធតិនិយមបន្តិចជាជាងបណ្ឌិតផាតកសលដោយសារខ្ញុំເຄີຍទៅអ៊ីនដូនេស៊ីគឺជាប្រទេសមួយដែលធំជាងគេនៅក្នុងសហគមន៍អាស៊ានហែនប្រទេសអ៊ីនដូនេស៊ីជាប្រទេសមួយដែលឥឡូវហ្នឹងប្រកាន់ខ្ជាប់នៅទូស្នៈមួយថាតំបន់អាស៊ីអាគ្នេយ៍ហ្នឹងគួរតែជាតំបន់ដែលគ្មានអាវុធនុយក្លេអ៊ែរ ហើយយងគួអឺយល់ថានៅទសវត្សរ៍ទី60អ៊ីនដូនេស៊ីតាមពិតទៅមានគោលបំណងអភិវឌ្ឍអាវុធនុយក្លេអ៊ែរប៉ុន្តែប្រទេសនោះបានសម្រេចចិត្តបោះបង់ចោលការអភិវឌ្ឍអាវុធនុយក្លេអ៊ែរទីមួយទីពីរអឺខ្ញុំយល់ឃើញថាអ៊ីនដូនេស៊ីអឺគឺជាប្រទេសមួយនៅក្នុងអឺតំបន់អាស៊ីអាគ្នេយ៍នេះនឹង ដែលមិនចង់ឲ្យឃើញអូស្ត្រាលីមានអត្តពលផ្នែកខាងយោធាពីព្រោះវាផ្ដោនៅភាពតានតឹងរវាងប្រទេសប្រទេសទាំងពីរអញ្ចឹងខ្ញុំពីពីតអេកូ2ហ្នឹងខ្ញុំខ្ញុំយល់ឃើញថាវាអាចធូរឲ្យអូណូស៊ីហ្នឹងចង់បង្កើននៅមុខភាពរបស់របស់អាស៊ានដើម្បីធ្វើយ៉ាងណាປາປ្រាស់យន្តការ ដំបងនឹងដើម្បីរកងអស់ស្រ័យណាមួយដើម្បីបន្ធូរបន្ថយនៅភាពតានតឹងតាមរយៈនៃការបង្កើតអូកសនេះបាទគំនិតផកសលពាក់ព័ន្ធទៅនឹងអូកសដែល লোক បានលើកឡើងថាសហរដ្ឋអាមេរិកបានប្រកាសថាបង្កើតអូកសនេះគឺបើកទៅលេឲ្យប្រទេសណាដែលចង់ចូលជាសមាជិកក៏ចូលបានបើមិនជានឹងមានការជម្លោះកាន់តែច្រើនពីប្រទេសសមាជិកអាស៊ានឬក៏ប្រទេសណាផ្សេងតើអាចទេអូកសទៅអនាគតនឹងคลายជា NATO ណាស៊ី ការជាក៏ជាកម្មួយលំបាកតែដូចខ្ញុំបានបច្ចេកអំបញ្មិនអញ្ចឹងបណ្បាជាមីរ ින ាតோមើលទៅបាជាមណាតோតូចមួយក៏ថាបានអឺពោះថានេះគឺខុសពីខ្វាត់ត្រង់ថានេះមានរចនាសម្ព័ន្ធច្បាស់លាស់មានការរួមចំណែកក្នុងដូចលោកបណ្ឌិតបាននិយាយអញ្ចឹងនេះមិនត្រឹមតែជាសម្ព័ន្ធវិភពធម្មតាទេគឺការចែកច່າຍនៅបច្ចេកវិទ្យាថ្មីថ្មីការពង្រឹងនៃសមត្ថភាពយោធាផ្នែកលើទឹកជាងទឹក ហើយដែលមានលក្ខណៈទងត្រីមួយដូចថាសហសហរណកម្មនៃសម្ព័ន្ធយោធាបច្ចេកាទៅពីប្រទេសទាំង3អញ្ចឹងរាជចម្ប៉ាសម្ព័ន្ធនេះគឺវាថ្មីវាផ្លៃមិនមែនត្រឹមតែជោះថាតเลขាជាសម្ព័ន្ធនិមិត្តទេអានេះវាចូលដល់ស៊ីចម្រើមែនតើអញ្ចឹងបើសិនជាមានបណ្ដាប្រទេសឧបមាកូរ៉េដែលអាចរដ្ឋាភិបាលកូរ៉េជប៉ុនចូលឧបមាដែលជា អាចជាបងជាសមាជិកនៅក្នុងនឹងហើយហើយជាសម្ព័ន្ធភាពអមរេចដូចហើយឧបមាតាប្រទេសពីរនឹងជាសម្ព័ន្ធភាពអមរេចមកហើយសម្រាប់ចិត្តថាដោយសារមានការកម្រងបង្ហាញវិចិនបារំវិចិនទៅចូលរួមជាមួយនឹងបានទីឡើងឡើង3ឡើង5ណាអានឹងបើស្ទជាឥណ្ឌាចូលមួយទៀតធ្ងន់មែនតើអញ្ចឹងអានឹងវាទៅជាឃើញវាទៅជាការប្រកួតប្រជែងសាភិយវឌ្ឍមួយដែលនៅចំកណ្ដាលអាស៊ីប៉ាស៊ីហ្វិកជាមួយនឹងចិនតែម្ដងអញ្ចឹងវារួមទាំងជប់ឧបមាតាពេលនឹងសម្រាប់តា ចិនថាយីម្នាក់ឯងធ្វើអញ្ចឹងបានខ្ញុំជួយកូរ៉េបានតាខ្ញុំមានអីខ្ញុំឲ្យកូរ៉េមានសັບយូក្លេសັບម៉ារីនដល់ងារវាមួយទឹកប្រាថាមពុលបានតាមានរបបឲ្យថ្ងៃស្អែកក៏បានណាហ្នឹងវាទៅជាការប្រគួតប្រជែងមួយដៃគ្រោះឆ្នាក់បំផុតនៅក្នុងតំបន់អញ្ចឹងខ្ញុំខើញគ្រោះឆ្នាក់បែបនេះដែលជាការមួយបារម្ភដែលជានិន្នាការមួយដែលខ្ញុំប្រួយបារម្ភផ្ទាល់ដែលប្រមាលមើលតពេលអនាគតដូវែនឆាយបាទបាទលំដាប់ពេញវិញចូលយ៉ាងមិនដូចបញ្ហាហ្នឹងបាទបាទអឺ ខ um, so, uh, ្ញុំខ្ញុំយល់ស្របជាមួយនឹងអ្វីដែលបណ្ឌិតផកកសលលើកឡើងថាវាមានហានិភ័យច្រើនដែលអាចនឹងកើតមានឡើងដោយការបង្កើតអូកាសនេះអញ្ចឹងយន្តការមួយដែលខ្ញុំគិតឃើញថាវាអាចជួយបន្ធូរបន្ថយភាពតានតឹងរួមឯក៏អាចឈានទៅដល់ការស្វែងរកដំណោះស្រាយមួយនោះគឺការអឺអឺ បង្កើនៅ code of conduct in the south china sea បាទហើយបើសិនបើ code of conduct នឹងអាចបង្កើតមានឡើងគឺវាមានកិច្ចប្រုံးព្រៀងគ្នារវាងចិនហើយនិងប្រទេសដៃជាសមាជិកអាស៊ាននឹងដែលមានចំនួនដែនទឹកជាមួយប្រទេសចិននឹងមានការយោគយល់គ្នាទៅវិញទៅមកបាទอาศัยទៅលើកលការមួយដែលគេទទួលយកបានភាគីចិនហើយនិងភាគីប្រទេសដែលជាសមាជិក អ But... is ឺអា្សែនហ្នឹងអាចទៅទូយោបានហ្នឹងគឺវាអាចកាត់បន្ថយនៅភាពតានតឹងនៅក្នុងឈូងសមុទ្រចិនខាងត្បូងពោះយើងយល់ហើយថាជុំជម្លោះយោធាឬមួយក៏ការកាត់ឡើងដោយចៃដន្នបាទនឹងអាចកាត់មានឡើងឧទាហរណ៍ថាមានការប្រជុំគ្នាឬមួយក៏ដឲ្យដឲ្យចៃដន្នដោយបណ្ឌិតផ្នែកសំអាងលើកឡើងហ្នឹងមានការ អឺអឺបាយយុនហោះរបស់ចិនដែលចូលចិត្តទៅដល់ចិត្តបុកនឹងយុនហោះរបស់អាមេរិកអានោះមួយប៉ះសិនវាវាបុកគ្នាមែនវាអាចបង្កឲ្យឲ្យមានសង្គ្រាមបានរួចដូចនិវៀចម្បាំងរបស់ចិនដែលបើកាត់មុខនិវៀចម្បាំងរបស់អាមេរិកហើយនៅពេលដែលនិវៀពីរនឹងវាបុកគ្នាអានោះក៏វាអាចជាចំណុចផ្ដើម នៅក្នុងក្រមនៅជូងសមុទ្រចិនខ័នត្បូងដែរអញ្ចឹងអឺសរុបមកអឺយើងនៅមានយន្តការដើម្បីធ្វើការដោះស្រាយភាពតានតឹងទាំងនោះក៏ប៉ុន្តែអឺនេះគឺជាគេហៅគិតថាវាជាចំណុចមួយដែលមានសារៈសំខាន់សម្រាប់អឺសមាជិកនៃអាស៊ានហើយនិងចិន ដើម្បីពង្រឹងលឿននៃការបង្កើតឡើងនៅ Code of Conduct in the South China Sea បើសិនជាមាន Code of Conduct ហ្នឹងគឺអាចធានាបានមិនស្អីមានបញ្ហាទេខ្ញុំមិនអាចប្រាប់ព្រះថាធានាបានតែវាអាចកាត់បន្ថយបាទហានិភ័យនៃការផ្ទុះឡើងនៅสงครามរវាងប្រទេសមហាអំណាចនៅក្នុងតំបន់ជួរสมុតចិនកណ្ដាលដែលវាមានផលប៉ះពាល់ដល់ប្រទេសណាជាសមាជិករបស់ ASEAN ប <Gã> ាទជាថ្មីម្ដងទៀតសូមអរគុណលំដិតអ៊ុនខៀងសូមអរគុណលំដិតផាកកសលសម្រាប់ការចូលរួមជជែកពីបញ្ហាអល់កើសយ៉ាងស៊ីជំរឿជាមួយកម្ពុជាថ្មីនៅពេលនេះខ្ញុំសូមអរគុណនិងសូមជម្រាបលាត្រឹមតែប៉ុនេះបាទ